ตัวก็ดูจะเดินตามแก่ท่านพังได้จ้าจุ่มเรียบสูมาดองเตียสุขสบายเจตจ้าอากันไงนี่ยมเมาเมียนใดกูยมมาเนี่ยเตียใดกูยมเมาเหมือนฉันกับไอ้คาเปยูรีดีช่วยนิ่งเข้มในบัตรชีวันตาเตียอากันร้องจังเลยรับรองสวยอ่อนอ้อยมือไอ้อ่อนเธอแต่กลัวปีบงรองล้นอ่อนอ่อนสวยชาติโอนกลางปีอ้อยสวนฟูมโหกแฉะแฉะเปิดมาได้อ้อยมีกองลังไทยนาจับรวยไปอ่อนตัวจับมวยรู้มาคงดีมวยอ่อนตัวแก่กลังบงเตี้ยแต่ปีไปโอนใช้พงมันมวยฉันบ้านยังชาติสองไทยนครชาติลายก่อนตายเคยบอกว่าช่องลายมันบริจาครู้แต่ลายใครโอ้ชาติดีอ่อนมีโอ้ไอ้ไม่สอกไม่ต้องไปเลิกกันแต่เป็นการจะพูดเคลียร์นักตีไทยไม่กรองเคลียร์ดูบ้านเดิมโบราณมีน้องมองตาเป็นคนตั้งใจใจฉันใครเป็นคนบอกก็ดังโอ้ชาติชาติดีใครพูดเยอะมันใหญ่เคลียร์เพราะถ้าสโลว์ไลน์เคลียร์แต่เรื่องไอ้มันตั้งไอ้เรียกก็หายเบี้ยโกนมันต้องมาห้องโอดทำมันไม่ขึ้นช่องติดติดได้นะรับรองเลยสวยอ่อนอ้อยเธอไอ้อ้อยเธอแต่กลัวไปมองรองเลยหอมอดสมัยชาติเดโอนกลางปีอ้อยสวนฟูมโอบแฉะแฉะเปิดมาได้อ้อยกองลังเรียนไว้นะจับรวยแต่อ้อนผู้จับมวยน้ำมองตีมวยอ้อนผู้แก่กลังคงเตียแต่ปีไปโอ้ใช้พงบ้านมวยฉันบ้านยามชาติสอนไทยนครชาติลายก่อนตายเคยบอกว่าจอมลายบริลาด้วยแต่ลายใครมาโหชาติก็คืออ่อนมีโหไอ้เป็นซอกไม่ต้องเป็นดังงานเราเป็นการจะพูดเคลียร์กันจริงถ้าเราเป็นคนดีที่บ้านเราบริดีอ่อนนอมองป่าหอยมันก็เลยแต่ยังฉันใครเป็นคนมองก็ดังโอ้ชาติชาติดีใครพูดเยอะไปเยอะเคลียร์พอแทนโซนเคลียร์แต่ก็เรื่องไอ้มันนั่งไอ้เรื่องจะหายเป็นกองมันต้องมาห้องอ่อนหามันไม่ยัยขันกันเดินรับรองไอ้จังไอ้ไม่รองเลยคำประจับเรามาห้องเราจองติดไม่ได้แม่เยอะแม่ผมโอยไปยังពេលរៀបការដំបងគាត់ថាគាត់ចេះធ្វើអីទាំងអស់ដល់ពេលអីអត់មានទេយើងនិយាយច្បាស់ថាតែសក់ត្រឡាយក៏ញ៉ាំដែរពងទាឆ្នៃម៉ូតអីក៏ទទួលយកបានដែរកាលពីមុនញ៉ាំបានហើយតែវាត្រលន់យល់អត់ហើយចុះកាលពីមុនមិនក៏មិននិយាយចឹងដែរទៅហាអញ្ញាខ្ញុំដំបងហ៎កាលពីមុនគេសាក់ចិត្តតាបាច់ចេះបើយើងថាយើងដូចចិត្តទៅយើងនិយាយទៅបានដែរឥឡូវខ្ញុំចង់នៅ single វិញតោះចាំក៏ចាំទេ
ពីមុនពូកែធ្វើមហូបដូចម៉ែមែនបើក្រមុំអីលើបិទផឹកដូចឪមិនសូវកាត់ម៉ែអោជាបងខ្លោចបោតាមបាច់ក៏មិនចឹងដែរសុំទៅសាច់កែខ្ជិលញ៉ែស្រីស្រីកំឡុងពីមុនស្បងណាំអីឡើងតែប្រាសាវ៉ាឃើញខឹងតែសារសងសាគៀននឹងជើងខួយសឹងអីពេលគិតឲ្យជ្រៅស៊ូនៅប្រំមិនចង់យកដីអ្នកណាតែស្អីមិនខ្វល់មានសងសាតែគិតតាមទ្រពរំយកជើងចង់ទៅអាចឆ្ងាយជាងគេមិនសិនក៏ទៅចង់កាត់ឆោបាននៅស៊ីងកស្រួលជាងមានស្នេហាជឿចាំយំចង់មកឲ្យរៀមានគូគូជីវមានមិនខុសចិត្តមិនជឿព្រោះស្នេហា យ៉ាងណាក៏មានខ្ញុំម្នាក់ជាប្រុសអត់ដែរតែใจសួរទេប្រុសប្រក្រក់ទាំងអស់គ្នាឡាយត្រានត្រៃត្រកិចមកមិននឹងគេបងស្មោះស្នេហ៍មិននឹងបងនិយាយលេងលេងបងខំអីណាមិនជឿរកឥឡូវសុខចិត្តតែស៊ីងដល់អោជាមិនឈឺខ្លាចផ្សាកុំកាត់ថាគឺមិនស្មោះស្នេហាតែពីសង្សាររំលោភប្រមុខព្រាក្រមុំពីមុនពូកែធ្វើមហូបដូចបែបមែនបីក្រមុំអីលើមិនផាត់ដូចឪមិនសេកាត់ម៉ែអោជាបងខ្លោចបោតាមបាច់ក៏មិនចឹងដែរសុំនៅសាច់កែខ្ជិលញ៉ែស្រីស្រីមិនស្មានណាអីឡើងតែប្រាសាវ៉ាគិតថាតែសារសងសាគៀននឹងជើងខួយស្អីពេលគិតឲ្យជ្រៅស៊ូនៅប្រំមិនចង់យកដីអ្នកណាថាស្អីមិនខ្វល់ពេលសងសាត្រឹកគិតតាមទ្រពរំយកជើងចង់ទៅណាឆ្ងាយចិត្តគេបិទសិនក៏ទៅចង់កាត់ខ្យល់បាននៅស៊ីងកស្រួលជាងមានស្នេហាជឿចាំយំចង់មកឲ្យមានគូគូជីវរៀងមិនខុសចិត្តមិនជឿព្រោះស្នេហា សងសាគិតតាមទ្រពរំយកចិត្តចង់ទៅណាឆ្ងាយចិត្តគេបិទសិនក៏ទៅចង់កាត់ខ្យល់បាននៅស៊ីងកស្រួលជាងមានស្នេហាជឿចាំយំចង់មកឲ្យមានគូគូជីវរៀងមិនខុសចិត្តមិនជឿព្រោះស្នេហា យ៉ាងណាក៏មានខ្ញុំម្នាក់ជាប្រុសល្អដែរហេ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 អត់ផងថែមអាកតុយមួយទៀត អូនពេញចូលចិត្តកតុយចាខ្ញុំចូលចិត្តថែមហ្មងឲ្យតែកន្លែងណានៅចុងចិត្តហ្នឹងគឺថែមអូនចូលចិត្តអាពេលចុងពីនាទីចុងក្រោយហ្នឹងហ៎បានលោកគ្រូប្រេងចូលចិត្តអូនពេញណាស់បាទលោកគ្រូប្រេងចូលចិត្តពេញណាស់បាទឲ្យតែកន្លែងណាមានពេញធ្វើពិធីការនេះលោកគ្រូប្រេងចូលចិត្តធ្វើជាដៃហ្គីតាដូចគ្នាចូលចិត្តកេះបាទចិត្តកេះបាទអូខេឥឡូវនេះតារាចម្រៀងដ៏ល្បីល្បាញរបស់យើងទាំងពីររូបចាច័ន្ទសុបញ្ញាក៏ដូចជាសុកសុជាតាបានចាប់ដៃគូសាយជាថ្មីនៅលើឆាកប្រគំតន្ត្រី Smart យប់នេះបាទបងប្អូនឃើញគាត់ទាំងពីរនាក់ស័ក្តិសមជាដៃគូអត់សមគ្នាអត់ខាងនេះសមជាងឬក៏ខាងនោះសមជាងខាងនេះហើយ ឥឡូវគូនេះគូទី1គូនេះគូទី2គូទី1សំជាងឬគូទី2សំជាងអូយទី2ទាំងអស់គេទី2ទាំងអស់ឃើញខ្ញុំសំមួយអូនបញ្ញាអត់មែនទេមែន
ជំរាបជូនបងប្អូនកាលពីមុនជាតាហៅខ្ញុំថាអ៊ំដល់ពេលឥឡូវដល់ពេលខ្ញុំដាក់សារក្មេងវ័យដដែលជាតាហៅខ្ញុំថាបងហើយបាទមែនទេ ក៏ខ្ញុំហៅគាត់ថាក្មួយដែរឥឡូវនេះគឺយើងមិនអាចយើងមើលទៅវាប៉ុនគ្នាអញ្ចឹងណាហៅបងអូនអូនហៅអូនពេជ្រមួយម៉ាត់ទៅអូនពេជ្រទៅអូនពេជ្រអូនពេជ្រ សំអូនហ៎ សំអត់អត់ទេ សំអត់អូយសំណាស់សំដូចម៉ាក់យាយចឹងអូនអើយ បងវត្តទៅចាស់ពេក ចាក់ពេកអូខេអរគុណអ្នកទាំងពីរណាបាទថ្ងៃនេះបတ်ជំរាប4បတ်បាទឮថាមាន5 10បတ်ទៀតនៅម៉ោង countdown មែនទេដល់ពេលចឹងគ្នានេះហ្មង ដល់ពេលចឹងរត់នឹកបាទហើយនេះក៏មកមិនសើចចឹងក៏នៅសំនួរហ្នឹងហេតុអីបានសើច អត់ទេគេឆ្ងល់បងវត្តឯង បាទឆ្ងល់បង មិនបានដល់5 10បတ်បើនៅសល់តួ20នាក់ទៀតនោះច្រើនទៀតតែលើជាតាមមានអីចង់និយាយទៅកាន់អំពូមីងបងប្អូនទាំងអស់គ្នាសូមអញ្ជើញ សម្រាប់នាងខ្ញុំគឺសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធី Smart នៅក្នុងថ្ងៃនេះដែលជាកម្មវិធី Happy New Year 2024 Wow 2024អាហ្នឹងបកប្រែតមិនអូន2020 អូបកអក្សរអង់គ្លេសសំទោសបាទបន្តទៀតដល់បាទអូនប្រុសបញ្ញា ជាដំបូងខ្ញុំបាទច័ន្ទសុបញ្ញាក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលចូលរួមនៅថ្ងៃនេះច្រើនខ្លាំងមែនទែន ចាអូដាច់កន្ទុយភ្នែកដល់ស្ពានហ្នឹង ចូលរួមច្រើនហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនឲ្យមានសុខភាពល្អសំណាងល្អអញ្ជើញទៅណាមកណាសុខសុវត្ថិភាពទាំងអស់គ្នា អរគុណអ្នកទាំងពីរហើយបងណែនាំអ្នកទាំងពីរណានៅខាងមុខយើងគឺពេញហួត Grand Hall ថ្ងៃអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរអាចបានកក់លុយពីឥឡូវទៅតម្លៃត្រឹមតែចាប់ពី$120ឡើងទៅបាទមិនតើចឹងអូនបាទគ្នាភ័យហ្មងនិយាយថាអ្នកទាំងពីរដើរទៅ Grand Hall នេះ ភ័យណាអត់អីទេអរគុណច្រើនអរគុណបាន ទាំងពីរអរគុណសូមសម្លេងជូនអ្នកទាំងពីរម្ដងទៀតអរគុណច្រើនបាទអរគុណច្រើនអត់សម្រួលយ៉ាបាត់ចុះគ្នាអត់ហ៊ានទៅទេព្រោះតែរាល់ដងឲ្យតែថាចាប់ផ្ដើមបិទគឺនៅនឹងជាមួយយើងហ្មងបិទជាមួយយើងឥឡូវនេះគឺថាចេញយើងចូលតែម្ដងឥឡូវនេះសូមវាយអារម្មណ៍អស់លោកអ្នកមកទស្សនានៅបទចម្រៀង